ណាចានោះដូចជាបងវាសនាមែនហើយម៉ងស្រីអញ្ចឹងប្អូនទៅផ្ទះមុនចុះបងគិតទៅមើលគាត់បន្តិចតើគាត់មានរឿងអ្វីបានជាគាត់ចេញពីផ្ទះទាំងកណ្ដាលយំអញ្ចឹងចានេះអាកណ្ដាលយកថ្ងៃជ្រាបមកមិនដឹងចាចាំមួយហ្នឹងវាទៅណាអើយអាតុករកអាតុករកអើយហើយនៅផ្ទះអត់ណាដេកមើលងាប់ចាមួយនេះអីហើយចុះអត់បន្តិចណាវិញហើយអញពងតែដេកងួយដេកចង់ងាប់ពងយល់សពអប់ស្អាតស្អាតផងអាចំអាមួយនេះជាអញអញណាហើយមិនចេញមកមើលបន្តិចមើលអាដេកនោះដេកតិចលើចេះផ្ទះបាត់ទៅអូតាទេណែតាកណ្ដាលជុំឲ្យមកដាក់ខ្ញុំម្លែឡូហ្នឹងមានកាយដែរមានការស្អីអាអញក៏តាមរកចោលឲ្យវាស្នាអញវាយវាមកព្រឹកហើយតវាយវាឥឡូវវាខឹងអញរត់ចោលផ្ទះបាត់ដឹងវាទៅណាឯងមិនឃើញវាអត់អាអេខ្ញុំមិនដឹងទេតាខ្ញុំដេកមួយថ្ងៃហើយហើយខ្ញុំក៏មិនបានជួបវាមួយថ្ងៃពេញទេតាហើយមានរឿងស្អីបានតាដេញវាយវាហ្នឹងអើអញដេញវាយវាហ្នឹងដោយសារវាផឹកស្រាហ្នឹងអញទ្រាំបានដាក់ឯងណានេះម្ដងឥឡូវបាត់តាត់ចាឥឡូវតាប្រុងដើររកវាដល់ណាវេបើចេះដើរដល់ទៅកន្លែងលោជួបវាហ្នឹងណាខ្លាចវាខូចចិត្តទៅចង់កឬក៏លូនទឹកម្លាប់ខ្លួនអីចឹងអាអីតាវាមិនដល់ថ្នាក់ហ្នឹងទេអាវាសនាវាចេះគិតតិចតួចដែរមិនដល់ថ្នាក់គិតខ្លីចឹងទេតាអើអញគិតថាវាទៅជាក្មេងអដែរហ្នឹងព្រោះណាអញវាយវាឆាយប់នេះដួងច័ន្ទពិតជាស្អាតដល់ហើយនេះទឹកពីតាតាមដេញវាយសងំនៅកន្លែងនេះឲ្យស្ងប់អារម្មណ៍តិចសិនតម្រាំតាគាត់បាត់ខឹងអាំងត្រឡប់ទៅផ្ទះវិញតែប្រហែលជាភ្លឺហើយមិនដឹងហឹមសង្ស័យតាតាបារម្ភពីខ្ញុំដើររកខ្ញុំទេដឹងនេះធ្វើម៉េចខ្ញុំកើតមកជាកូនអ្នកក្រតែខ្ញុំមិនតូចចិត្តនឹងវាសនារបស់ខ្ញុំទេខ្ញុំស្រឡាញ់នៅអ្វីដែលខ្ញុំមានទោះជាខ្ញុំកើតមកជាកូនអ្នកក្រគ្មានឪពុកម្ដាយក៏ដោយតែខ្ញុំបានតាល្អគាត់ចាំបីបាច់បីបាច់ថែរក្សាខ្ញុំតាំងពីទូចនោះគេបងវាសនាតាគិតដល់សុខសិនតើគាត់មានរឿងអ្វីទៅអូធីតាទេណាធីតាកដាលជប់ហើយតើទៅណាមកណាហ្នឹងគឺខ្ញុំដាក់ឃើញបងដើរមកតែឯងចឹងហើយខ្ញុំក៏តាមមើលតើបងមានអ្វីការទុកឬក៏មិនសប្បាយចិត្តមែនទេគ្មានទេគាត់តែបងពិបាកចិត្តតិចតួចចង់មកមើលលោកខែដើម្បីរំសាយការអផ្សុកតែប៉ុណ្ណោះមែនហើយអញ្ចឹងតើខ្ញុំអាចអង្គុយមើលជាមួយបងបានទេលោកខ្ញុំចូលចិត្តមើលណាស់ហើយថ្ងៃនេះមើលទៅដូចជាស្រឡះល្អណាស់លោកបងមិនអីទេមកបានពីរនាក់ពីព្រោះថាបងក៏អផ្សុកដែរចាងើបចុះប៉ាបានប្រាប់កូនហើយតាថាដល់លេងទៅតែមកវិញពីរនាក់បងស្រីមិនក៏កូនមកតែឯងឯណាបងស្រីរបស់កូនខ្ញុំខ្ញុំខ្ញុំមិនដឹងទេហើយដូចកូននោះទៅកុហកប៉ាទៀតមិនក៏ថាមិនដឹងឆំនិយាយការពិតចេញមើលប្រយ័ត្នប៉ាវាយបងស្រីគាត់កំពុងតែនៅជាមួយបងវាសនាអានឹងគិតមែនប្រាប់ឲ្យថាកុំឲ្យតាក់ទងជាមួយអាហ្នឹងអាហ្នឹងវាក្ររដឹងទេវានាំឲ្យខូចពួកយើងយើងគឺជាមានមិនក៏កូនបណ្ដោយឲ្យបងស្រីរបស់កូនទៅតាក់ទងជាមួយអាហ្នឹងទៀតហើយអាម៉ាស៊ីននេះក្រទេតែចង់តោងស្រីស៊ីណែពុកមិនក៏ពុកនិយាយអញ្ចឹងបងវាសនាគឺជាមនុស្សល្អទេហើយបងស្រីក៏គាត់មិនបានគិតអីទៅលើបងវាសនាដែរកាន់ជើងគ្នាណាស់ណោះតែមើលតែមកវិញត្រូវថ្មមិនខានទេបានហើយប៉ាមិនចង់ខឹងកូនយូរទេបានហើយឆាប់ទៅរកកន្លែងគេចុះចាមានកូនស្រីមួយបាក់ថែតបន្តិចហើយណាមួយតាំងពីឯងនៅកំឡោះសុំតែដើរបោកកូនស្រីគេចឹងហើយចេះតែខ្លាចគេបោកកូនស្រីឯងវិញហ្នឹងចង់ឲ្យវាបោកដែរណាមានចង់វាបោកដែរអ្នកក្រទេតែក្រអង្គក៏អត់ស៊ីដែរវើយអូមកដល់ហើយនោះហាទៅមកពីណាហ្នឹងចាលោកប៉ាគឺខ្ញុំមកទៅតែមកពីញ៉ាំអីនៅខាងក្រៅជាមួយពួកម៉ាអូញ៉ាំអីផងហើយញ៉ាំជាមួយមិត្តភក្តិហ្នឹងនរណាគេឆាប់ប្រាប់ប៉ាបន្តិចមើលគឺជាមួយនីសាហ្នឹងលោកប៉ាមិត្តភក្តិរបស់ខ្ញុំលោកប៉ាក៏សួរដែរច្បាស់អត់តែណាចាបានប្រាប់ពួកហើយថាកូនទៅតែមកពីដើរលេងជាមួយអាវាសនានៅតែកូនធ្វើបែបហ្នឹងប្រាប់ប្រាប់ហើយថាកុំឲ្យតាក់ទងអាមួយអាក្ររហាមហ្នឹងអាហ្នឹងវាក្រណាស់ដឹងអីលោកប៉ាគាត់ក្រមែនតែក្រតែទ្រពតែប៉ុណ្ណោះតែចិត្តរបស់គាត់គឺមិនក្រទេតែក្រក្រយតែគិតអីមានចិត្តមិនក្រចិត្តស្អីអៅមិនសុខចិត្តទេខឹងណាស់អារឿងកាលពីកំឡោះម្ដាយវាសនាហ្នឹងក៏មកចង់និយាយអីបានហើយទៅដេកចាតែចង់ប្រាប់ថាបងវាសនាជាមនុស្សល្អទេកុំគិតតែរឿងមានក្រពេកឪពេលខ្លះអ្នកមានណាមិនគាត់ថាមានក្តីសុខទេហើយអ្នកក្រមិនគាត់ថាក្ររហូតទេអឺវាមិនក្ររហូតទេតែវាអត់ឲ្យស៊ីដល់ងាប់ហ្នឹងហើយខ្ញុំមិននិយាយជាមួយពុកទេខ្ញុំទៅហើយអើយអញត្រំបាននេះដុតផ្ទះចោលហើយអត់ទេដល់ចូល KTV បាត់អបសុកសិនក្តៅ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 ណែធ្វើស្នាថ្ងៃមុនណាលឺថៃតាក់តងកូនរបស់តាប៉ែតតែតាប៉ែតទៅជាអ្នកមានក ក៏តែឯងហ៊ានតាក់តងដែរហីហើយចុះគ្នាមានតែខ្លាចស្អីគ្រាន់តែតាក់តងកូនគាត់ហ្នឹងមិនមែនតាក់តងគាត់ឯណាហេមិនមែនមែនប៉ុន្តែគាត់នឹងកាចណាស់វើយបើក្រក្រដូចជាយើងច្បាស់ជាគាត់មិនលើកគាត់ឲ្យទេតោះតែឯងហ្នឹងខ្លាចជាអ្នកមានទៅគាត់មើលឃើញយើងខ្លះមែនហើយអត់ទៅរៃនិយាយត្រឹមត្រូវអញ្ចឹងធ្វើម៉េចឯងត្រូវតែមានលុយច្រើនទៅគាត់លើកកូនឲ្យជាការពិតហើយអញ្ចឹងតើគ្នាគូធ្វើតែមិនដេចទៅបើរាល់ថ្ងៃនេះគ្នាគ្មានចំណេះជំនាញអីផងហ្នឹងនៅតែផ្ទះរកតែត្រីហ្នឹងណែគ្នាមានយោបល់មួយនៅខាងកើតភូមិយើងគឺមានដើមស្ពឺធំមួយយើងអាចទៅបេះស្ពឺនោះពីព្រោះថាស្ពឺកំពុងតែត្រូវប៉ាត់វើយយ៉ាងម៉េចដែរគិតកំណត់យើងល្អទេអីនេះអាដើមស្ពឺហ្នឹងគឺជាដើមស្ពឺរបស់ណាគេហើយមានដឹងអត់យើងដឹងហើយថាដើមស្ពឺហ្នឹងគឺជាដើមស្ពឺរបស់តាប៉ែត អឺបើឯងដឹងហើយចុះបើគាត់តាមតន់អាវាសនាហើយនឹងធីតាច្បាស់ជាមិនអាចជួបគ្នាជាមិនខានទេព្រោះគាត់កំពុងតែស្អប់អាវាសនាដល់ឆ្អឹងផងមែនហើយអាតេរុយនិយាយត្រឹមត្រូវណាស់ណែឯងទៅខ្វល់ស្អីឲ្យតែខ្លាចជាអ្នកមានណាគាត់មើលឃើញអីហើយមកអីយើងធ្វើតែឯងមកឈើចោះសង្ឃឹមតែបានផលទៅចោះអឺមិនអីចាំគ្នាទៅកុំត្រូវតោះចាប់មើលអានោះគេមកលួចបេះស្ពឺឯងទៀតហ៎ចាំលើដើមឈើចាំលោកមើលឯងម្ដងតាឃើញក្បាលមកពុកនោះហើយវើយស្ពឺកំពុងតែឡើងថ្លៃឯងមិនគិតតាមគិតតែលួចតែម្ដងទេអូមែនហ៎អាមួយនឹងមែនហឺក្រឲ្យមិនគិតតាមខ្លួនឯងរកស៊ីទេមិនលួចស្ពឺយើងតតែបានណាហាតែប៉ុណ្ណេះមកលេខប្រាប់ធីតាកូនយើងហើយថាកុំឲ្យតាក់តងអាមនុស្សចោលអញ្ចឹងក្រឲ្យចោលទៀតអានេះណាប្រសិទ្ធឯងមើលមកវ៉ាវគ្រប់ទឹកអីយើងមិននឹកស្មានថាអាតាកញ្ចានេះតាមដានស្ពឺបានដល់ចឹងសោះចឹងហើយមកខ្លាចជាអ្នកមានណានេះតែគ្នាគិតថាការលួចរបស់គេមិនល្អទេមិនមកទៅផ្ទះវិញទៅហេមិនល្អទេមកដល់ហើយអាណាមួយមើលទៅតំណងដល់ហើយគ្នាក៏ចាំខ្លួនដែរកំពុងតែល្បីរឿងស្ពឺនឹងផងណែឯងមើលណាមានកាប់ដៃឡើងទៀតណាណែអាតែរៃមិនមកឯងឡើងតែបេះតិចអញចាំមកផ្លូវខាងក្រៅហើយមិនក៏ឲ្យយើងជាអ្នកឡើងវិញឯងជាអ្នកនាំមកអាហ្វីឯងអ្នកឡើងខ្លួនឯងទៅចំណែកឯយើងនឹងអាវាសនាជាអ្នកមើលផ្លូវឲ្យអត់ទេគ្នាមិនចេះឡើងផងហ่าមិនមកឯងជាអ្នកឡើងទៅវិញអឺអឺចុះគ្នាជាអ្នកឡើងក៏បានដែរពីនេះឯងនេះជួតែគ្នាតែម្ដងហើយមែនហើយនិយាយទៅអាវាសនាបានត្រឹមត្រូវអាទៅរយឯងនេះចាំតែស្រួលស្រួលមែនហើយវិញអ่ะឡើងទៅនេះយកថងតដាក់អញ្ចឹងគ្នាគិតឡើងហើយណាតែមើលផ្លូវឲ្យគ្នាផងព្រោះថាតានេះគាត់កំពុងតែគុំគួនយើងជាមួយនឹងការតាក់ទងជាមួយនឹងកូនស្រីគាត់ផងណាណែមិនអីទេទុកឲ្យយើងមើលផ្លូវហើយនេះគ្នាគិតថាមិនបាច់ឡើងទេដកតាមយើងទៅផ្ទះហ្មងអាណែនេះឈួនមែនអាណាដកដើមរួចនេះអត់ទៅនិយាយត្រូវតាមិនមកដកតាមមកអេអាពីនេះគិតថាដើមឈើមិនមែនដើមស្មៅទេវើយដកផុយផុយមិនអាយាយកចង់ដកដើមទៅផ្ទះទៀតអាមិនមែនប្រុងតែបេះប្រុងដកដើមទៀតចំអានេះចង់ជីស្មៅជីទឹករឿងមែនណាគិតថាទុកអត់ឲ្យអញឆៃទៀតហ្មងឯងវ៉ាវអត់កើតទេថតវីដេអូទុកជាផតាងឲ្យប៉ូលីសអាពីរអ្នកនេះចោលចុយម៉ែអាអូច្រឡំ3នេះអាអឺតែប៉ុណ្នេះព្រោះឯងមិនរត់ខ្លួនទេវើយគុកមិនខានទេអាម៉ាម៉ាអាវាសនាឆាប់បេះភ្លាមមកវើយអូហើយរកគេបលួចស្ពឺអញវើយងាប់អស់ហើយវើយហេណាពីនេះមើលច្បាស់មើលតាមចាស់គេនេះក៏មែនដែរយើងគិតថាម្ចាស់គេវើយតោះសំណងហើយកុំអីបាននៅផ្ទះថ្មីព្រោះឯង